បាទអញ្ចឹងថ្ងៃនេះគឺយើងជួបជាមួយនឹងបញ្ហាដុំស្បែកយកបងប្អូនគ្នាអាចស្ដាប់សំឡេងបានគឺខ្ញុំបង្វិលឲ្យបងប្អូនគ្នាបានស្ដាប់ឮសំឡេងវាហើយសម្រាប់បញ្ហាដែរវាតែងតែកើតឡើងជាមួយនឹងប្រភេទម៉ូតូអូតូបងប្អូនគ្នាវាគ្រប់ស៊េរីតែម្ដងហើយនៅពេលដែលយើងឮសំឡេងបែបនេះតើយើងត្រូវធ្វើដូចម្ដេចយើងត្រូវឆែកវាជួសជុលវារបៀបណាផ្លាស់ប្ដូរថ្មីឬក៏យើងរៀបចំវាសារវិញនេះគឺជារឿងធម្មតាទៅហើយនៅក្នុងវិស័យជួសជុលប្រភេទម៉ូតូឬក៏ជួសជុលឡានឬក៏ជួសជុលឧបករណ៍ផ្សេងយើងត្រូវពិនិត្យមើលសិនថាឧបករណ៍មួយហ្នឹងគឺអាចជួសជុលបានឬក៏តម្រូវឲ្យយើងផ្លាស់ប្ដូរថ្មីជាក់ស្ដែងដូច Spoke Air នេះអញ្ចឹងគឺมันបាច់និយាយនោះទេអានេះគឺគ្មានផ្លូវដែលថាយើងអាចទៅលាងសម្អាតវាបានឡើយគឺមានតែផ្លាស់ប្ដូរថ្មីតែម្ដងបានហើយប្រភេទខ្សែពៀននេះនិយាយរួមទៅម៉ូតូនេះឆែកឈុតកាទៀមកគឺគាត់ថាជី5ឆ្នាំមិនដែលបានឆែកនោះទេឥឡូវនេះគឺបានមកឆែកហើយគឺវាមានបញ្ហាលឿនដុំស្បែកយកហើយបញ្ហាហ្នឹងសម្រាប់ខ្ញុំអាចជួសជុលវាបានឲ្យវាបាត់វិញបានចឹងហើយយើងនឹងជួយពិនិត្យឲ្យគាត់ព្រោះយើងធ្វើមិនដើម្បីអតិថិជនចំណាយអស់តិចបងប្អូនគ្នាហើយគាត់អាចយកទៅប្រើប្រាស់បានបន្តទៀតចឹងទី1គឺខ្ញុំនឹងធ្វើការផ្លាស់ប្ដូរសំបុក Air ឲ្យគាត់បងប្អូនគ្នាគឺយើងដាក់សំបុក Air ថ្មីមួយគ្រាប់ចូលទៅបងប្អូនគ្នាហើយខ្ញុំបញ្ជាក់សម្រាប់អវ៉ាន់គឺវាមានច្រើនស៊េរីអូខេឥឡូវនេះគឺយើងនឹងចូលទៅធ្វើវាឲ្យបាត់លឺឥឡូវនេះបងប្អូនស្ដាប់មើលទៅឥឡូវនេះគឺខ្ញុំធ្វើរួចរាល់ហើយគឺវាបាត់លឺហើយបងប្អូនប្រហែលជាឆ្ងល់ហេតុអ្វីបានធ្វើមិនប្រាប់គេអញ្ចឹងដោយសារតែខ្ញុំភ្លេចថតបងប្អូនគ្នាប៉ុន្តែមិនអីទេនៅពេលដែលខ្ញុំធ្វើរួចខ្ញុំនឹងប្រៃរ៉ាប់ពីពើអានេះប្រាប់អំពីរបៀបដែលយើងធ្វើកុំឲ្យវាលឺទៀតណាដោយសារតែវាលឺវាតកតជាមួយនឹងថាសដែលទប់ជាមួយនឹងស្បែកបីដុំមកបងប្អូនគ្នាខ្ញុំបវលមកគឺស្ងាត់ឈឹងតែម្ដងបើសម្រាប់ពីអតិជនវិញគឺពេញចិត្តស្ដោហើយគឺលេងមានសំឡេងរំខាននៅពេលដែលកាត់មូរ៉ាបងប្អូនគ្នាមូហ្គាគឺវាមានសំឡេងរំខានអញ្ចឹងស្បែករបស់គាត់នៅគឺវាមានបញ្ហាលលងអាកម្របចាប់ជាមួយនឹងជើងចានស្បែកបីដុំហ្នឹងបងប្អូនគ្នាអញ្ចឹងហើយយើងមានវិធីគឺយើងអាចកល់រួចបានហើយខ្ញុំបញ្ជាក់សម្រាប់ការកល់គឺបងប្អូនត្រូវតែប្រកាសថាបងប្អូនយករបស់ទៅកល់ហ្នឹងជាប្រភេទលោហៈឬក៏ប្រភេទអីជៀសវាងកុំប្រើជ័របើមិនជាប្រើជ័រវាអាចរលាយព្រោះត្រង់យ៉ាងនេះគឺក្តៅដែរបងប្អូនគ្នាអញ្ចឹងទៅនេះខ្ញុំឧទាហរណ៍ឲ្យដោយសារតែខ្ញុំចាប់ចូលឲ្យភ្លេចថតហើយខ្ញុំមានអាផ្សេងទៀតខ្ញុំឧទាហរណ៍ឲ្យអញ្ចឹងវាលលងអាការ៉បនេះឯងគឺវាចាប់ជាមួយនឹងជើងស្បែក3ដុំហ្នឹងណាអញ្ចឹងហើយយើងដោះព្រះវាចេញទាំង3គ្រាប់នឹងចេញមកហើយយើងឃើញតែវាលលងយើងអាចកល់បានយើងរកសន្លឹកដែកលោហៈណាដែលស្ដើងមែនតើដែលកល់ទៅល្មមមកវាណែនកុំឲ្យថាវាតឹងពេកចឹងហើយនៅពេលដែលធ្វើរួចរាល់ហើយគឺលេងលឺលេងលាន់ទៀតហើយគឺស្ងាត់ល្អមែនតើម៉ូតូរបស់គាត់ប៉ុន្តែខ្ញុំសង្កេតឃើញខ្សែពៀននេះដោយសារតែវារៀងចាស់ដែរវារៀងមានបាក់តិចតួចដែរហើយវារៀងបោខ្សែពៀនចឹងហើយខ្ញុំក៏ពិគ្រោះមួយគាត់តម្រូវឲ្យគាត់ផ្លាស់ប្ដូរខ្សែពៀនមួយទៀតទៅដើម្បីឲ្យវាស្រួលតែម្ដងបងប្អូនគ្នាដោយសារតែម៉ូតូរបស់គាត់មិនមានអ្វីច្រើនទេក្រាបអាឡូក៏នៅល្អដែរហើយអាឈុតពូលីនាំខាងមុខក៏នៅល្អមិននិយាយពីអាយុកាលខ្សែពៀនរបស់គាត់ថាគាត់ប្រើប្រាស់រយៈពេល5ឆ្នាំហើយអញ្ចឹងល្មមនឹងយើងអាចផ្លាស់ប្ដូរថ្មីបានមួយឯងបងប្អូនគ្នាព្រោះ5ឆ្នាំយើងប្រើវារាប់ពាន់គីឡូដែរបងប្អូនគ្នាវាចូលដល់10000គីឡូហើយបែបនេះអញ្ចឹងហើយឥឡូវនេះគឺខ្ញុំផ្លាស់ប្ដូរថ្មីគឺវាលេងបោលហើយគឺវាល្អវា smooth ជាងមុនបងប្អូនគ្នាអាមុននេះវាគ្រាន់តែរៀងបាក់កាឡាខ្លះហើយនឹងវារៀងបោលខ្លាំងអញ្ចឹងហើយតម្រូវឲ្យខ្ញុំផ្លាស់ប្ដូរថ្មីតែម្ដងទៅណាមួយគឺវាចំណាយអត់តិចដែរដោយសារតែខ្ញុំមិនបានតម្រូវឲ្យគាត់ផ្លាស់ប្ដូរអ្វីច្រើននោះទេយើងគ្រាន់តែផ្លាស់ប្ដូរទៅសំបុក Air ខ្សែពៀនហើយនឹងឆែកលាងសម្អាតកលមកឲ្យគាត់ទៅគឺរួចរាល់ជាការស្រេចបានជាចុងក្រោយបើសិនជាបងប្អូនដែលមានម៉ូតូអូតូហើយឮសំឡេងប្លែកនៅក្នុងឈុតកាទៀឬក៏ខាងក្រោយម៉ូតូឯអាចយកមកជាងដើម្បីពិនិត្យមើលបានពួកពេលខ្លះវាឮទៅលើបដាងងើឮទៅលើបដាងនៅក្នុងដុំស្បែកយកឮច្រើនឮក្របអារ៉ូឬតាក់ទងជាមួយនឹងខ្សែពៀនជារួមទៅវាមានច្រើនចំណុចណាតតែយើងយកមកមើលជាក់ស្ដែងមិនដឹងថាវាឮអ្វីចឹងហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានតាំងពីដើមដល់ទីបញ្ចប់កុំភ្លេចជួយ like share និងជួយ subscribe ដាក់សញ្ញាកណ្ដឹងវីដេអូរបស់ខ្ញុំបាទផងណាសូមម៉ូតូវ៉ាន់ដើម្បីទទួលបានវីដេអូថ្មីទៀតជម្រាបលាបងប្អូនទាំងគ្នាបាយបាយអរគុណច្រើន